ចង់ស្រកគីឡូដាច់ខាតត្រូវដឹងរបៀបញ៉ាំទាំងនេះសិនពេលយើងគិតដល់រឿងស្រកគីឡូអ្នកខ្លះទំនងជាបន្ថយការញ៉ាំអាហារដោយគិតថាអាចសម្រកគីឡូបានតែការបន្ថយបរិមាណអាហារអាចធ្វើឲ្យយើងឃ្លាននៅមិនសុខក៏ថាបានបើអញ្ចឹងតើយើងអាចដោះស្រាយមិនវិញខាងក្រោមនេះជាវិធីដែលគ្នាយើងចង់ស្រកលៃឡូអាចសាកល្បងបាន 1. កុំបោះបង់អាហារពេលព្រឹកសម្រកគីឡូដោយផាសុខភាពហាមដាច់ខាតកុំអត់អាហារពេលព្រឹកព្រោះធ្វើឲ្យយើងកាន់តែឃ្លានញ៉ាំកាន់តែច្រើនញ៉ាំគ្រាប់ធញ្ញជាតិសុទ្ធផ្លែឈើនិងទឹកដោះគោគ្មានជាតិខ្លាញ់ទឹកដោះគោសម្រកទម្ងន់ជាជម្រើសល្អសម្រាប់អាហារព្រឹក 2. ហាមញ៉ាំពេលយប់មិនត្រូវញ៉ាំអាហារឬរបស់ពេលយប់បន្ទាប់ពីបាយល្ងាចទេតែបើចង់ញ៉ាំគួរញ៉ាំតែក្តៅឬយ៉ាអូមួយកំប៉ុងក៏បានពេលដុសធ្មេញរួចមិនគួរញ៉ាំអីទៀតទេហើយអាហារសម្រន់ពេលយប់អាចធ្វើឲ្យឡើងគីឡូលឿនបំផុត 3. រើសភេសជ្ជៈមានកាឡូរីត្រឹមត្រូវញ៉ាំភេសជ្ជៈផ្អែមស្រាក្រហមឬស្រាក្រឡុកច្រើនពេកក៏ធ្វើឲ្យខូចរាងដែរបើយើងស្រេកខ្លាំងទឹកធម្មតាជាជម្រើសល្អបំផុតទឹកលាយក្រូចឆ្មាបន្តិចទឹកដោះគោគ្មានជាតិខ្លាញ់ឬជាតិខ្លាញ់ទាបទឹកផ្លែឈើស្រស់ក៏ល្អដែរពេលឃ្លាននៅចន្លោះពេលធម្មតាគួរញ៉ាំទឹកបន្លែដែលមានជីវជាតិនិងមានកាឡូរីទាប 4. ញ៉ាំផ្លែឈើឲ្យច្រើនដើម្បីសម្រកទម្ងន់តាមធម្មជាតិមិនថាប្រុសឬស្រីទេក្នុងរបបអាហារគួរញ៉ាំបន្លែផ្លែឈើឲ្យច្រើនជាងសាច់ព្រោះអាចផ្ដល់វីតាមីនជាតិរ៉ែសារធាតុបំប៉នជាតិសរសៃជំនួសកាឡូរី 5. ជ្រើសយកគ្រាប់ធញ្ញជាតិធញ្ញជាតិចម្រាញ់ហើយដូចជានំបងពណ៌នំខេកនំខុកគីវាមិនមែនជាជម្រើសល្អសម្រាប់សម្រកទម្ងន់ទេញ៉ាំនំបងផលិតពីស្រូវសាលីនិងនំចម្រាញ់ពីបន្លែព្រោះអាចផ្គត់ផ្គង់ជាតិសរសៃចាំបាច់និងជួយឲ្យឆាប់ឆ្អែត 6. គ្រប់គ្រងបរិយាកាសជុំវិញខ្លួនគួរធ្វើឲ្យផ្ទះបាយក្លាយជាកន្លែងពោពេញដោយអាហារសុខភាពហើយមានកម្មវិធីជប់លៀងត្រូវចាំថាគួរញ៉ាំតែអាហារសម្រន់ដែលជួយឲ្យមានសុខភាពល្អឬញ៉ាំទឹកមួយកែវធំជាមុនសិនចាំញ៉ាំអាហារទាំងនោះតាមក្រោយសម្រាប់អាហារប៊ូហ្វេជ្រើសរើសម្ហូបណាល្អសម្រាប់សុខភាពបានហើយ 7. បន្ថយរបបអាហារកាត់បន្ថយចំណែកអាហារពី10 20ជាវិធីអាចបញ្ចុះទម្ងន់ជោគជ័យដូចគ្នាម្ហូបនៅតាមភោជនីយដ្ឋានឬនៅផ្ទះធម្មតាលើសចំណែកដែលរាងកាយយើងត្រូវការបើអញ្ចឹងយើងអាចគ្រប់គ្រងរបបអាហារដោយប្រើតែចានតូចបានហើយ 8. បញ្ចេញកម្លាំងឲ្យច្រើនវិធីមានប្រសិទ្ធភាពបំផុតដើម្បីបញ្ចុះគីឡូដោយមិនចាំបាច់តមអាហារគឺដើរឲ្យច្រើនជាងមុនប្រហែល 10.000 ជំហានក្នុងមួយថ្ងៃអាចប្រើឧបករណ៍វាស់ចម្ងាយផ្លូវរំលឹកនិងជំរុញទឹកចិត្តយើង 9. ប្រូតេអ៊ីគ្រប់គ្រាន់ក្នុងអាហារញ៉ាំអាហារតិចបូកជាមួយអាហារសម្រន់រៀងរាល់ 3-4 ម៉ោងម្ដងនិងបន្ថែមប្រូតេអ៊ីនសាច់មានជាតិខ្លាញ់ទាបអាចជួយរក្សាកម្រិតឈាមឲ្យមានលំនឹងធ្វើឲ្យយើងមានអារម្មណ៍ឆ្អែតបានយូរយើងអាចសាកល្បងញ៉ាំយ៉ាអ៊ូដែលមានជាតិស្ករតិចគ្រាប់ធញ្ញជាតិមួយចានតូចប៊ឺដំណាប់អណ្ដែក peanut butter ស៊ុតសណ្ដែកឬសាច់គ្មានខ្លាញ់ 10. វិធីងាយផ្សេងទៀតដើម្បីស្រកទម្ងន់តាមធម្មជាតិហាមញ៉ាំអាហារមានខ្លាញ់ច្រើនដូចជាម៉ាយូណេសគ្រីមឬដំឡូងបារាំងជម្រើសផ្សេងដើម្បីសម្រកទម្ងន់មានដំឡូងបារាំងដុតមិនលាយឬប្រឡាក់គ្រឿងទឹកដោះគោស្រស់គ្មានខ្លាញ់ត្រូវចាំការបញ្ចុះទម្ងន់ត្រូវធ្វើសន្សឹមនិងច្បាស់លាស់បាទជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំមកជាបន្តទៀតហ្នឹងហើយអញ្ចឹងបងប្អូនបានឃើញរួចរាល់ហើយនៅខាងដើមវីដេអូគឺលក្ខណៈថាយើងបង្កើតជាវីដេអូឲ្យ AI និយាយបែបព័ត៌មានទាក់ទងនឹងសុខភាពហ្នឹងហើយដែលជាដុកទ័រហ្នឹងហើយលោកគ្រូពេទ្យអ្នកគ្រូពេទ្យហ្នឹងហើយដើម្បីពន្យល់ណែនាំទាក់ទងទៅនឹងការថែរក្សាសុខភាពនៅក្នុងប្រធានបទវីដេអូយើងគឺនិយាយអំពីការសម្រកទម្ងន់ហ្នឹងហើយអញ្ចឹងខ្ញុំគិតថាបងប្អូនទាំងអស់គ្នាប្រហែលជាចាប់អារម្មណ៍ហ្នឹងហើយអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការធ្វើវីដេអូបែបហ្នឹងទាំងអស់គ្នាបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំគិតថាបងប្អូនចាប់អារម្មណ៍ច្រើនហើយក៏បងប្អូនចង់ដឹងហើយបើសិនបើបងប្អូនអ្វីដែលជាពិសេសនោះគឺសម្រាប់បងប្អូនលក់ផលិតផលហ្នឹងហើយស្តៀងនឹងគ្នាទេយើងលក់ជាផលិតផលក៏បានបងប្អូនធ្វើជាវីដេអូបែបសុខភាពបែបហ្នឹងក៏បានដែរអាស្រ័យទៅលើប្រភេទការងាររបស់បងប្អូនហ្នឹងហើយពីព្រោះថាបងប្អូនមួយចំនួនគឺចាប់អារម្មណ៍ទាក់ទងទៅនឹងការឲ្យ AI និយាយព័ត៌មានឬក៏និយាយអំពីការលក់ផលិតផលអីមួយអញ្ចឹងណាអូខេបងប្អូនឥឡូវកុំឲ្យវែងឆ្ងាយយើងទៅមើលពីរបៀបនៃការធ្វើទាំងអស់គ្នាតែម្ដងជំហានដំបូងដោយសារតែខ្ញុំមាន script រួចរាល់ហើយអញ្ចឹង script របស់ខ្ញុំគឺបានរៀបចំរួចរាល់ហើយខ្ញុំតាមពិតទៅខ្ញុំមិនមែនសរសេរខ្លួនឯងទេគឺខ្ញុំយកដកស្រង់ចេញពី
website local page តែតកតងទៅនឹងការបញ្ជាក់អំពីឬក៏ការបង្ហាញអំពីការថែទាំសុខភាពហ្នឹងហើយអញ្ចឹងខ្ញុំយកចំណុចមួយដែលនិយាយអំពីការសម្រកទម្ងន់ហ្នឹងហើយអញ្ចឹងជំហានបន្តគឺយើងបំលែងពីអក្សរនេះទៅជាសំឡេងបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំ copy ទាំងអស់ហ្នឹងមក copy អត្ថបទហ្នឹងតមកខ្ញុំចូលនៅកម្មវិធីមួយដែលមានឈ្មោះថា clip chart នេះខ្ញុំសង្ឃឹមថាបងប្អូនស្គាល់ហ្នឹងហើយក៏បានប្រើប្រាស់ហើយដែរកម្មវិធីនេះគឺដើម្បីបំលែងអក្សរទៅជាសំឡេងដែលនិយាយជាភាសាខ្មែរយើងអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺបងប្អូនចុចតែ create a new video តមកគឺបងប្អូនចុចកន្លែង record and create តមកបងប្អូនយកពាក្យថា text to speech ខាងលើនេះគឺជាកន្លែងសម្រាប់ឲ្យយើងជ្រើសរើសភាសាយើងយកភាសាខ្មែរមកអូខេតមកគឺយើងយកខ្ញុំយកសំឡេងប្រុសហ្នឹងហើយយើងយកសំឡេងស្រីក៏បានសំឡេងប្រុសក៏បានអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេតមកខ្ញុំផាស script យើងមកកន្លែងនេះអូខេហ្នឹងហើយគឺជាការស្រេចបងប្អូនណាហើយតកតងនឹងសំឡេងគឺបងប្អូនអាចដាក់លឺយឺតលឿនអីអាស្រ័យទៅលើបងប្អូនអស់គ្នាទេហ្នឹងហើយអូខេបងប្អូនអញ្ចឹងបើសិនបើយើងគិតថាអូខេហើយបងប្អូនចុច save to media តែម្ដងតមកគឺបងប្អូនទាញសំឡេងរបស់យើងចូលនៅក្នុង timeline របស់យើងមកអូខេចូលបានហើយបន្តមកគឺយើង export សំឡេងរបស់យើងចេញអូខេខ្ញុំចុច export នេះមកខ្ញុំយក720នេះអូខេបងប្អូនអញ្ចឹងយើងបាន save ឬក៏ export រួចរាល់អស់ហើយអញ្ចឹងជំហានបន្ទាប់គឺយើងទៅរកreport doctor ដើម្បីមកដាក់ធ្វើជាតួអង្គក្នុងការនិយាយនៅក្នុងអត្ថបទហ្នឹងអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំចូលនៅក្នុង website Leonardo ហ្នឹងហើយដើម្បីធ្វើការជ្រើសរើសឬក៏ស្វែងរក report ឬក៏រូបភាពស្អាតៗទាក់ទងទៅនឹង doctor ជាស្ដែងគឺបងប្អូនអាចស្វែងរកនៅក្នុងចន្លោះកន្លែងហ្នឹងទៅហើយបើសិនមកមានរូបថតស្អាតៗគឺបងប្អូនអាច download បានឧទាហរណ៍ជាស្ដែងដូចអញ្ចឹងបើសិនបើបងប្អូនគិតថាអូខេគឺបងប្អូនអាចចុច download យកទៅប្រើប្រាស់ទៅក៏ជាអត់បញ្ហាដែរពួកអីវា free អត់ចង់ copyright ទេបងប្អូនណាហ្នឹងហើយឬក៏បងប្អូនចង់ generate script ដោយខ្លួនឯងក៏បានដែរបងប្អូនអាចសរសេរកន្លែងនេះមកអញ្ចឹងបងប្អូនចង់បានប្រុសស្រីបងប្អូនសរសេរតាមអ្វីដែលបងប្អូនចង់បានមកហ្នឹងហើយនេះក៏ជាការ generate របស់ខ្ញុំជាការឧទាហរណ៍សម្រាប់បង្ហាញបងប្អូនអរគ្នាហ្នឹងហើយអូខេអញ្ចឹងបងប្អូនអាចប្រើប្រាស់ website ណាមួយក៏បានដែរអាស្រ័យទៅលើចំណង់ចិត្តរបស់បងប្អូនទេហ្នឹងហើយដោយឡែកខ្ញុំចូលចិត្ត Leonardo អញ្ចឹងខ្ញុំបង្ហាញបងប្អូនwebsite Leonardo អញ្ចឹងណាអូខេអញ្ចឹងយើងធ្វើកិច្ចការងារបន្តទៀតគឺយើងទៅ generate ជាវីដេអូតែម្ដងបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនចូលនៅក្នុង website DAD ដើម្បីធ្វើការ generate នៅវីដេអូរបស់យើងដោយយើងមានជារូបភាពលោកគ្រូដុកទ័ររួចរាល់ហើយយើងក៏យើងមានសំឡេងរួចរាល់ហើយអញ្ចឹងយើងដាក់មកផ្គុំគ្នាហ្នឹងហើយដើម្បីចេញជាវីដេអូមួយយើងចុចយើងចូលនៅក្នុង website DAD ដើម្បីយើង generate វីដេអូបងប្អូនណាអញ្ចឹងបន្ទាប់មកខ្ញុំចុច create video តមកខ្ញុំ add តួអង្គរបស់យើងចូលបន្ទាប់មកគឺយើងធ្វើការ upload នៅសំឡេងរបស់យើងចូលអូខេខ្ញុំចុច upload កន្លែងនេះមកអូខេអញ្ចឹងសំឡេងរបស់យើងកំពុងតែ upload ហើយយើងរងចាំបន្តិចមកអូខេហើយបងប្អូនអញ្ចឹងជំហានបន្ទាប់គឺយើងធ្វើការ generate នៅវីដេអូរបស់យើងអូខេចុចកន្លែងនេះមកបន្ទាប់មកគឺបងប្អូនចុចពាក្យថា generate យើងមកដល់ត្រង់ចំណុចនេះគឺកំពុងតែ generate ហើយយើងបងប្អូនរងចាំបន្តិចមកអូខេបងប្អូនអញ្ចឹងវាបានរួចរាល់អស់ហើយជោគជ័យហើយអូខេអញ្ចឹងយើង download វីដេអូរបស់យើងចេញយើងចុចកន្លែង 3 កន្លែងនេះតមកយើងចុច download អូខេបងប្អូនអញ្ចឹងយើងបាន download រួចរាល់អស់ហើយ complete ហើយអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងជំហានបន្ទាប់គឺយើងចូល website Pixel នេះដើម្បីយើងធ្វើការ download នៅវីដេអូដើម្បីយើងដាក់ជាវីដេអូ background សម្រាប់ព័ត៌មានរបស់យើងអញ្ចឹងណាអូខេអញ្ចឹងយើងកន្លែងនេះយើងជ្រើសរើសជាប្រភេទវីដេអូបន្ទាប់មកគឺយើង search ធ្វើម៉េចឲ្យចំជាមួយនឹងប្រធានបទរបស់យើងឧទាហរណ៍តាក់ទងទៅនឹងសុខភាពការសម្រកទម្ងន់អញ្ចឹងវាតាក់ទងទៅនឹងការហាត់ប្រាណឬក៏ការញ៉ាំអាហារឬក៏ការតមអាហារអញ្ចឹងណាគឺតាមប្រភេទនីមួយៗអញ្ចឹងបងប្អូនអាចស្វែងរកវីដេអូណាមួយដែលឲ្យចំជាមួយនឹងប្រធានបទបងប្អូនណាហ្នឹងហើយអញ្ចឹងនៅក្នុង Pixel នេះគឺមានវីដេអូច្រើនសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើស download free អត់ជាប់ copyright ទេហ្នឹងហើយគឺបងប្អូនឆ្លាញ់វីដេអូមួយហ្នឹងគឺបងប្អូនចុចសញ្ញា
ព្រួយ download នេះតែម្ដងហ្នឹងហើយអត់មានទាមទារ login ឬក៏ទាមទារអីផ្សេងទេបងប្អូនណាហ្នឹងហើយខ្ញុំចូលចិត្តប្រើ website នេះហ្នឹងហើយដោយសារតែវាមានច្រើនហើយវា free maintain ហ្មងណាហ្នឹងហើយវាស្រួលហ្នឹងហើយអូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអាចស្វែងរកបានហើយក៏ងាយស្រួលសម្រាប់បងប្អូនទាំងអស់គ្នាផងដែរហ្នឹងហើយអញ្ចឹងជំហានបន្ទាប់យើងធ្វើការស្វែងរកនៅ intro news ដើម្បីយើងធ្វើការផ្គុំជាមួយនឹងវីដេអូរបស់យើងឲ្យបានស្អាតអញ្ចឹងណាហ្នឹងហើយអូខេឥឡូវយើងទៅមើលទាំងអស់គ្នាអូខេបងប្អូនអរគុណខ្ញុំប្រើប្រាស់ជាមួយនឹង website Canva ដើម្បីធ្វើការ download នៅ intro video លក្ខណៈព័ត៌មានដើម្បីយកទៅប្រើប្រាស់ហ្នឹងហើយអូខេអញ្ចឹងកន្លែង search នេះខ្ញុំដាក់ថា intro news អូខេយើងចុច enter មកអូខេបងប្អូនអរគុណអញ្ចឹងវាមាន template ជាច្រើនសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសហើយ free ទេបងប្អូនណាហ្នឹងហើយអត់មានទាមទារក្នុងការបង់ប្រាក់អីទេអញ្ចឹងបងប្អូនស្រឡាញ់ template មួយណាគឺបងប្អូនអាច download template មួយហ្នឹងបងប្អូនណាឧទាហរណ៍នេះគឺជា template ដែលយើង free ដែរមើលទៅទំនងដែរប៉ុន្តែគាត់ថានេះគឺសម្រាប់តែរបាយការណ៍ reporter បងប្អូនណា style reporter ប៉ុន្តែយើងរកតែ intro ទេ intro ក្បាលដំបូងណាហ្នឹងហើយអញ្ចឹង intro ក្បាលដំបូងនៅខាងលើបងប្អូននៅខាងលើនេះគឺមានច្រើនឧទាហរណ៍ថាខ្ញុំយកមុននេះចុះហ្នឹងហើយបាទ tab មួយទៀតដើម្បីមកបង្ហាញបងប្អូនអរគ្នាអូខេឬក៏បែបនេះឬក៏បែបនេះអូខេយើងបើកនេះសិនមកអូខេបងប្អូនអរគ្នាអញ្ចឹងខ្ញុំយក template នេះមួយមកបង្ហាញបងប្អូនអរគ្នាមើលទៅទំនងដែរហ្នឹងហើយអូខេវាសាមញ្ញទេបងប្អូនអត់មានអីទៅស្មុគស្មាញទេបងប្អូនណាអញ្ចឹងបើសិនបើបងប្អូនចង់បាន template មួយហ្នឹងគឺបងប្អូនចុច share នេះមកតមកគឺបងប្អូនចុច download អូខេតមកគឺបងប្អូនធ្វើការ download តែម្ដងអូខេបងប្អូនអរគ្នាយើងបាន download នៅវីដេអូ intro រួចរាល់ហើយជំហានបន្ទាប់គឺយើងធ្វើការ edit វីដេអូយើងយកវីដេអូមកផ្គុំគ្នាដើម្បីឲ្យចេញជាវីដេអូសម្រាប់មួយបងប្អូនណាអូខេឥឡូវយើងទៅមើលទាំងអស់គ្នាតែម្ដងអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយនឹងកម្មវិធី CapCut ដើម្បីធ្វើការ edit វីដេអូរបស់យើងបងប្អូនអាចប្រើប្រាស់ជាមួយនឹងកម្មវិធីណាក៏បានដែរអាស្រ័យទៅលើប្រភេទការងារឬក៏ចំណង់ចំណូលចិត្តរបស់បងប្អូនដល់ឡែកសម្រាប់ខ្ញុំគឺ CapCut ផ្កាប់មុខហើយបងប្អូនណាហ្នឹងហើយវាស្រួលបងប្អូនណាស្រួលវាអត់ស្មុគស្មាញវាសាមញ្ញអញ្ចឹងយើង import វីដេអូរបស់យើងចូលអញ្ចឹងបន្ទាប់ពីយើងបានទាញវីដេអូរបស់យើងចូលនៅក្នុងនេះហើយខ្ញុំដាក់វីដេអូរបស់យើងចូលមួយមកអូខេនេះអញ្ចឹងវីដេអូនេះគឺខ្ញុំដាក់នៅខាងលើអូខេតមកគឺយើងដាក់វីដេអូជា background អូខេដាក់នេះទី2នេះអូខេអញ្ចឹងជំហានបន្ទាប់គឺយើងធ្វើការកំណត់នៅទំហំអូខេយើងយកប្រភេទYouTube អូខេបែបនេះអញ្ចឹងតួអង្គពេទ្យរបស់យើងធ្វើឲ្យទូតិចមកអូខេខ្ញុំដាក់ជំហានខាងនេះអូខេជំហានខាងនេះមកហ្នឹងហើយអញ្ចឹងបងប្អូនអរគ្នាតកតងទៅនឹង background ខាងក្រោយនេះបើសិនបើបងប្អូនចង់ remove ក៏បានអត់ក៏បានដែរបើសិនបើបងប្អូនចង់ remove បងប្អូនយក cut out នេះមកតមកបងប្អូនយកពាក្យថា auto cut out បងប្អូនណាអញ្ចឹងវានឹង cut ដោយ auto ហ្នឹងហើយអញ្ចឹងបងប្អូនរងចាំតិចមកវាកំពុងតែ processing ណាអូខេបងប្អូនអញ្ចឹងយើងដាក់ add វីដេអូបែបហ្នឹងហើយឃើញទេតែតាមពិតទៅអត់មានអីស្មុគស្មាញទេហ្នឹងហើយបងប្អូនអរគ្នាយើងបានរៀបចំរួចរាល់អស់ហើយស្អាតបាតហើយខ្ញុំគិតថាអាចទទួលយកបានហើយបងប្អូនណាហ្នឹងហើយអញ្ចឹងងាយក្នុងការវិធីសាស្ត្រក្នុងការបង្កើតវីដេអូ AI ដែលនិយាយព័ត៌មានហ្នឹងហើយខ្ញុំគិតថារាល់ step នីមួយៗគឺអត់ស្មុគស្មាញហើយបងប្អូនអាចធ្វើបានបងប្អូនណាហ្នឹងហើយនេះជាគន្លឹះមួយសម្រាប់បងប្អូនដែលថ្មីទាំងអស់គ្នាសម្រាប់បង្កើតជាវីដេអូបែប AI ដើម្បីបង្ហោះចូលនៅក្នុង YouTube ឬក៏ Facebook ហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអាចធ្វើបានបងប្អូនណាអញ្ចឹងបើសិនបើអូខេហើយគឺបងប្អូនអាច export វាចេញមកហ្នឹងហើយយើងយកបងប្អូនចុច like export នេះមកអូខេតមកគឺបងប្អូនជ្រើសរើសយកវីដេអូហ្នឹងហើយបន្តមកគឺមិនបាច់កំណត់អីទៀតទេគឺបងប្អូនចុច export តែម្ដង